ខ្ញីកង្កែបស្រាទាំងអស់គ្នាពីដំបូងយើងមានខ្ទឹមសយកមកឆាយកខ្ញីមកបន្ទាប់មកយើងដាក់សាច់កង្កែបរបស់យើងចូលយើងដាក់សាច់កង្កែបចូលហើយយើងលីងវាឲ្យវារៀងស្ងួតបន្តិចមកដើម្បីផ្សំគ្រឿងតាមក្រោយអឺអ្នក voice នេះក៏មិនចេះដែរប៉ុន្តែយើងថតវីដេអូនេះដើម្បីទុករៀនទាំងអស់គ្នា ឆាឆាកែមកចេញពីផ្ទះឥឡូវយើងដូរផ្ទះដាក់ផ្ទះថ្មីទៅសិនដាក់ផ្ទះថ្មីនេះឲ្យវារៀងធំតិចទៅវាស្រួលលេងឥឡូវយើងលេងឲ្យវារៀងស្ងួតទឹកតិចដើម្បីឲ្យសាច់ឆ្អិនផងឥឡូវរួចពីរៀងលេងហើយយើងដាក់គ្រឿងយើងដាក់គ្រឿងតិចសិនមកមានទឹកត្រីអំបិលប៊ីចេងពីទៅលាយតាមដែលបងប្អូនចង់ដាក់អីដាក់នំទៅណា ចាំគេអត់ នេះឥឡូវនៅខាងក្រៅផ្ទះវារៀងខ្យល់ពេលលើកលើកចូលអាមិញហ្នឹងគេដូរផ្ទះឥឡូវដូរទីតាំងម្ដងទីថតដេញតាមថតរូបខ្សែឥឡូវយើងយកនឹងឆេះខាងក្នុងដើម្បីអត់មានខ្យល់ទៅមានកម្លាំងភ្លើងឆេះសាប់ឆ្អិនបានញ៉ាំឥឡូវនេះ វាតញ៉ាំអី យើង ណាផង ចិត្តឆ្អិននេះបងសាច់ខ្ទឹមហើយឥឡូវរួចហើយយើងយកមកញ៉ាំទាំងអស់គ្នាអរគុណ bye bye អឺអ្នក voice នេះក៏មិនចេះដែរប៉ុន្តែយើងថតវីដេអូនេះដើម្បីទុករៀនទាំងអស់គ្នាឆាឆាកែមកចេញពីផ្ទះឥឡូវយើងដូរផ្ទះដាក់ផ្ទះថ្មីទៅសិនដាក់ផ្ទះថ្មីនេះឲ្យវារៀងធំតិចទៅវាស្រួលលេងឥឡូវយើងលេងឲ្យវារៀងស្ងួតទឹកតិចដើម្បីឲ្យសាច់ឆ្អិនផងឥឡូវរួចពីរៀងលេងហើយយើងដាក់គ្រឿង យើងដាក់គ្រឿងតិចសិនមកមានទឹកត្រីអំបិលប៊ីចេងពីទៅលាយតាមដែលបងប្អូនចង់ដាក់អីដាក់នំទៅណា ចាំគេអត់ នេះឥឡូវនៅខាងក្រៅផ្ទះវារៀងខ្យល់ពេលលើកលើកចូលអាមិញហ្នឹងគេដូរផ្ទះឥឡូវដូរទីតាំងម្ដងទីថតដេញតាមថតរូបខ្សែឥឡូវយើងយកនឹងឆេះខាងក្នុងដើម្បីអត់មានខ្យល់ទៅមានកម្លាំងភ្លើងឆេះសាប់ឆ្អិនបានញ៉ាំឥឡូវនេះ វាតញ៉ាំអី យើង ណាផង ចិត្តឆ្អិននេះបងសាច់ខ្ទឹមហើយឥឡូវរួចហើយយើងយកមកញ៉ាំទាំងអស់គ្នាអរគុណ bye bye.